mộtស្គាល់ពីឈ្មោះនិងមុខមាត់ពិតរបស់ប្រធានាធិបតីអាមេរិកទាំង46រូបដែលមានសមត្ថភាពគ្រប់គ្រងលើប្រទេសមហាអំណាចពិភពលោកភាពរឹងមាំនៃអាជីវកម្មរបស់អ្នកដោយប្រព័ន្ធបច្ចេកវិទ្យាចុងក្រោយនាំមកជូនដោយ Business Advisor K9win.com ជា website កម្សាន្តដែលផ្ដល់ទំនុកចិត្តខ្ពស់បំផុតសម្រាប់អ្នកមកស្គាល់ពីឈ្មោះនិងមុខមាត់ពិតរបស់ប្រធានាធិបតីអាមេរិកទាំង46រូបនិងឆ្នាំដែលពួកគាត់ឡើងកាន់អំណាចទី1លោក George Washington ឡើងកាន់អំណាចនៅក្នុងឆ្នាំ1788ដល់ឆ្នាំ1792ទី2លោក John Adams ឡើងកាន់អំណាចនៅក្នុងអំឡុងឆ្នាំ1796ទី3លោក Thomas Jefferson ឡើងកាន់អំណាចនៅក្នុងឆ្នាំ1800ដល់ឆ្នាំ1804ទី4លោក James Madison ឡើងកាន់អំណាចនៅឆ្នាំ1808ដល់ឆ្នាំ1812ទី5លោក James Monroe ឡើងកាន់អំណាចនៅឆ្នាំ1816ដល់ឆ្នាំ1820ទី6លោក John Quincy Adams ឡើងកាន់អំណាចនៅឆ្នាំ1824ទី7លោក Andrew Jackson ឡើងកាន់អំណាចនៅឆ្នាំ1828ដល់ឆ្នាំ1832ទី8លោក Martin Van Buren ឡើងកាន់អំណាចនៅឆ្នាំ1836ទី9លោក William Henry Harrison ឡើងកាន់អំណាចក្នុងឆ្នាំ1840និងលោក John Tyler ក៏បានឡើងកាន់អំណាចនៅក្នុងឆ្នាំ1840ដូចគ្នាទី11លោក James Park ឡើងកាន់អំណាចនៅក្នុងឆ្នាំ1844ទី12លោក Zachary Taylor ឡើងកាន់អំណាចនៅក្នុងឆ្នាំ1848និងទី13លោក Millard Fillmore បានឡើងកាន់អំណាចនៅក្នុងឆ្នាំ1848ដូចគ្នាទី14លោក Franklin Pierce ឡើងកាន់អំណាចនៅក្នុងឆ្នាំ1852ទី15លោក James Buchanan ឡើងកាន់អំណាចនៅក្នុងឆ្នាំ1856ទី16លោក Abraham Lincoln ឡើងកាន់អំណាចនៅក្នុងឆ្នាំ1860ទី17លោក Andrew Johnson ឡើងកាន់អំណាចនៅក្នុងឆ្នាំ1864ទី18លោក Ulysses Grant ឡើងកាន់អំណាចអំឡុងឆ្នាំ1868ដល់ឆ្នាំ1872ទី19លោក Rutherford Hayes បានឡើងកាន់អំណាចនៅក្នុងឆ្នាំ1876ទី20លោក James Granville ឡើងកាន់អំណាចអំឡុងឆ្នាំ1880និងទី21លោក Jesse Arthur ឡើងកាន់អំណាចនៅក្នុងឆ្នាំ1880ដូចគ្នាទី22លោក Grover Cleveland ឡើងកាន់អំណាចនៅក្នុងឆ្នាំ1884ទី23លោក Benjamin Harrison ឡើងកាន់អំណាចនៅក្នុងឆ្នាំ1888ទី24លោក Grover Cleveland ឡើងកាន់អំណាចនៅក្នុងឆ្នាំ1892ទី25លោក William McKinley ឡើងកាន់អំណាចនៅឆ្នាំ1896ដល់ឆ្នាំ1900ទី26លោក Theodore Roosevelt ឡើងកាន់អំណាចពីឆ្នាំ1900ដល់ឆ្នាំ1904 27លោក William Howard Taft ឡើងកាន់អំណាចនៅក្នុងឆ្នាំ1908ទី28លោក Woodrow Wilson ឡើងកាន់អំណាចនៅក្នុងឆ្នាំ1912ដល់ឆ្នាំ1916ទី29លោក Warren Harding បានឡើងកាន់អំណាចនៅក្នុងឆ្នាំ1920ទី30លោក Calvin Coolidge ឡើងកាន់អំណាចនៅក្នុងឆ្នាំ1920ដល់ឆ្នាំ1924ទី31លោក Robert Hoover ឡើងកាន់អំណាចនៅក្នុងឆ្នាំ1928
ទី32លោក Franklin Roosevelt បានឡើងកាន់អំណាចនៅក្នុងឆ្នាំ1932 1936 1940 ដល់ឆ្នាំ1944ទី33លោក Henry Truman ឡើងកាន់អំណាចពីឆ្នាំ1944ដល់ឆ្នាំ1948ទី34លោក Dwight Eisenhower ឡើងកាន់អំណាចឆ្នាំ1952ដល់ឆ្នាំ1956ទី35លោក John F Kennedy ឡើងកាន់អំណាចនៅឆ្នាំ1960ទី36លោក Lyndon Johnson ឡើងកាន់អំណាចពីឆ្នាំ1960ដល់ឆ្នាំ1964ទី37លោក Richard Nixon ឡើងកាន់អំណាចពីឆ្នាំ1968ដល់ឆ្នាំ1972ទី38លោក Gerald Ford ឡើងកាន់អំណាចនៅឆ្នាំ1972ទី39លោក Jimmy Carter ឡើងកាន់អំណាចនៅឆ្នាំ1976ទី40លោក Ronald Reagan ឡើងកាន់អំណាចនៅឆ្នាំ1980ដល់ឆ្នាំ1984ទី41លោក George Bush ឡើងកាន់អំណាចនៅឆ្នាំ1988ទី42លោក Bill Clinton ឡើងកាន់អំណាចនៅឆ្នាំ1992ដល់ឆ្នាំ1996ទី43លោក George W Bush ឡើងកាន់អំណាចនៅឆ្នាំ2000ដល់ឆ្នាំ2004ទី44លោក Barack Obama ឡើងកាន់អំណាចនៅឆ្នាំ2008ដល់ឆ្នាំ2012ទី45គឺលោក Donald Trump ឡើងកាន់អំណាចអំឡុងឆ្នាំ2016ដល់ឆ្នាំ2020នេះទី46គឺជាប្រធានាធិបតីថ្មីដែលទៅទទួលបានការគាំទ្រយ៉ាងកកពីប្រជាជនអាមេរិកនោះគឺលោក Joe Biden យោងតាមទិន្នន័យនៃការបោះឆ្នោតអេឡិចត្រូនិកបានបង្ហាញថាលោក Joe Biden ទទួលបានសម្លេងគាំទ្រយ៉ាងច្រើនលើសលប់ជាងលោក Donald Trump ហើយលទ្ធផលដែលបានមកពីការបោះឆ្នោតអេឡិចត្រូនិកនោះនឹងជួយជំរុញឲ្យ Joe Biden អាចឡើងទៅអង្គុយលើកៅអីប្រធានាធិបតីនៅក្នុងសេតវិមានបាន